ចាសសូមជម្រាបសួរទៅដល់បងប្អូនដែលជាអតិថិជនរបស់ហាង Retail Fashion ក៏ដូចជាបងប្អូនដែលតាមមើលវីដេអូ Live ចេញពីខាង Page Retail Fashion ចាសឥឡូវនេះខ្ញុំនឹងពីអ្នកនឹងធ្វើការ Live បង្ហាញជូនជាមួយនឹងសម្ភារបងពាក់នារីដែលថ្ងៃនេះចាសពេលនេះបង្ហាញជូនជាមួយនឹងម៉ូដសម្ភារបងពាក់នារីជាប្រភេទម៉ូដរោមសុទ្ធតែម្ដងចំនួន10ម៉ូដអញ្ចឹងបងប្អូនក៏អាចតាមដានជាមួយនឹងការ Live វីដេអូនេះបានដើម្បីទទួលបានម៉ូដថ្មីថ្មីស្អាតស្អាតចាសចា៎ដែលជាដំបូងនេះខ្ញុំមានការបង្ហាញជូនជាមួយនឹងម៉ូដរ៉ូបនៅលើខ្លួនរបស់នេះខ្ញុំនេះដែលជាប្រភេទម៉ូដរ៉ូបវាក្លៀកចា៎កមូចា៎សម្រាប់ម៉ូដនេះគឺជាប្រភេទម៉ូដវ៉ាណាចា៎ហើយម៉ូដនេះគឺវាក្លៀកដៃប្រទេសបែបនេះកមូហើយឲ្យយើងធ្វើជារាងវ៉ាផ្នែកខាងក្រោមហ្នឹងរាងវ៉ាប៉ោងចា៎ដែលម៉ូដហ្នឹងគឺយើងមានធ្វើការលាយជាមួយនឹងប៉ាក់នៅផ្នែកខាងក្រោមនៃជាយសពតហ្នឹងចា៎យើងលាយជាមួយនឹងប៉ាក់ហៀងប្រឡោះពណ៌ផ្កាឈូកណាចា៎រូបនោះពណ៌ផ្កាឈូកលាតហើយយើងមានលាយជាមួយនឹងប៉ាក់នៅប្រឡោះនឹងចុងនឹងទៀតចា៎ចលនពណ៌ណាម៉ូដនឹងហើយផ្នែកខាងក្រោយគឺយើងមានជារឿងបង្កប់ធម្មតាចា៎ដែលម៉ូដនេះមើលទៅគឺលក្ខណៈហៀងសាមញ្ញប៉ុន្តែមើលទៅបែបលក្ខណៈយុវវ័យផងដែរសម្រាប់បងបងមនារីដែលគាត់ចូលចិត្តជាមួយនឹងការលេងម៉ូដសម្រាប់ពាក់ជាប្រចាំថ្ងៃឬក៏ពាក់ទៅកម្មវិធីជប់លៀងកម្មវិធីគប់កំណើតបានផងដែរចា៎ជាមួយនឹងប្រភេទម៉ូដនេះចា៎ហើយចាំបើសិនជាបងបងដែរពេញចិត្តជាមួយនឹងម៉ូដរ៉ូបនៅលើខ្លួនរបស់នាងខ្ញុំបងបងធ្វើការពាក់បង្ហាញនេះបងបងក៏អាចធ្វើការកំងទិញបានតែគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Page Little Fashion នេះក្រុមការងារយើងនឹងធ្វើការតំណាក់តំណងទៅដើម្បីធ្វើការកំងទិញចា៎ឬក៏អាចតំណាក់តំណងមកលេខទូរស័ព្ទទាំង4ខ្សែដែលនាងខ្ញុំបានធ្វើការកាត់បង្ហាញនេះក៏បានដែរចា៎ដែលយើងមានពីទំហំណាមានទំហំ S និងទំហំ M តម្លៃ15ដុល្លារចាចាអញ្ចឹងជាបន្តទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជូនចាជាមួយនឹងសម្ភារបំពាក់នេះជាបន្តទៀតណាជាមួយនឹងម៉ូដរ៉ូបដែលនេះខ្ញុំកំពុងតែពាក់បង្ហាញជូននៅលើខ្លួននេះលក្ខណៈម៉ូដរ៉ូបកមូលចាកងតលីតិចចាំម៉ូដរ៉ូបកមូលហើយពីខាងមុខនេះគឺយើងធ្វើជាខ្សែសម្រាប់ចងណាមានខ្សែចងនៅពីខាងមុខហើយដៃនេះលក្ខណៈដៃរាងប៉ោងដៃប៉ោងហើយមានជាលេវបិទនៅកណ្ដាលចុងដៃនេះទៀតចាម៉ូដនេះស្អាតលក្ខណៈរាងសភាពភាពហើយពាក់ចេញមកគឺស្រួលខ្លួនទៀតចាអើដែលគេលេងម៉ូដមកគេធ្វើប៉ាក់ណាមានជាប៉ាក់នៅកណ្ដាលផ្នែកដៃនៅពីចំហៀងហើយប៉ាក់នៅពីខាងមុខនេះចាហើយនៅលើជាយរូបដែលប៉ាក់នោះគឺយើងប៉ាក់ជាមួយនឹងសាច់កណ្ដាលប៉ាក់ជាប់ជាមួយនឹងសាច់កណ្ដាលរបស់យើងបានយ៉ាងស្អាតល្អមែនតើណានេះចាអត់លម្អតាណាទេប៉ាក់នឹងចាប៉ាក់តុនប៉ាក់ខ្រៀងខ្រះទៀតជាមួយនឹងប៉ាក់នេះម៉ូតនេះស្អាតណាអើយបងកឡូសាខ្ញុំកឡូសាយ6ណាបងចាពាក់ខ្សែ S កឡូសាយ6ចាចាខ្ញុំបង្ហាញជូនម៉ូតជាបន្តទៀតលក្ខណៈម៉ូតរ៉ូបនេះគឺម៉ូតវ៉ាលប៉ុន្តែវ៉ាលនឹងមិនប៉ោងខ្លាំងពេកទេពាក់ចេញមកគឺឃើញមកល្មមស្អាតណាអាចពាក់ទៅដើរលេងពាក់ជាប្រចាំថ្ងៃបានហើយសម្រងរបស់វាគឺអត់ខោចពេកទេសម្រងនៅក្នុងចង្កងណាជាមួយនឹងម៉ូតរ៉ូបនេះខាងក្រោយចានៅពីខាងក្រោយមានជាកន្លែងបិទលើនៅខាងលើបែបនេះទៀតចាពីខាងក្រោយណាចាមានជាកប៉ៅទាំងសងខាងដែលម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់មកហាងជូននេះគឺយើងមានតែមួយពណ៌ទេចាពណ៌ខៀវប៉ុន្តែមាន3ទំហំសម្រាប់ឲ្យបងបងគាត់ធ្វើការជ្រើសរើសវិញចាយើងមានទំហំ S ទំហំ M ហើយនិងទំហំ L ចាទំហំដែលខ្ញុំពាក់នៅលើខ្លួនប្រហាងជូននេះទំហំ S ណាបងបងនេះគាត់មានទំហំចង្កេះតូចចាក៏ពាក់បានដែរពីព្រោះអីនេះនៅពីខាងក្រោយនេះគឺយើងមានជាខ្សែសម្រាប់ចងណាចាចងរត់ទៅតាមទំហំចង្កេះរបស់យើងជាមួយនឹងម៉ូតរ៉ូបនេះចាមានជាខ្សែសម្រាប់ចងរត់ចង្កេះទៀតស្អាតហើយស្រួលខ្លួនហើយហិងសក់ទៀតចាតែបងបងនេះគាត់ពេញចិត្តអាចកំងពេញបាន
ពស់ធំតែបានអត់ស្អីអមបងតងន់ម៉ាន់ខែដែរបងចាអូ8ខែប្រហែលជាពេលអត់បានទេបងចាខ្លាច់វាងខាងក្រោមហ្នឹងវារៀងអត់សូវវល់វល់ខ្លាំងពេកទេណាបងចាហើយជាពេលអត់បានទេបងតម្លៃពេញតម្លៃ28ដុល្លារមានការសមាជិក discount ជូន 20% នៅសល់ត្រឹមតែ22ដុល្លារ4កាក់តែប៉ុណ្ណោះជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់បង្ហាញជូននេះណាយើងមាន3ទំហំទំហំ S ទំហំ M ទំហំ L ប៉ុន្តែមានតែមួយពណ៌ទេពណ៌ដូចដែលនេះខ្ញុំពាក់បង្ហាញជូននេះចាអញ្ចឹងបងប្អូនឲ្យគាត់ពេញចិត្តចាអាចថតជាមួយនឹងលេខកូដដែលនេះខ្ញុំបង្ហាញជូនមុននេះផ្ញើសារចូលទៅក្នុង page Little Pastor ឬមួយក៏អាចថតទំនាក់ទំនងមកដោយផ្ទាល់តាមលេខទូរស័ព្ទ04040ដែលនេះខ្ញុំបានដាក់នៅខាងក្រោមហ្នឹងចាខលមកឲ្យប្រាប់ជាមួយនឹងលេខកូមកក្រុមការងារបងយើងតាមកម្លាំងជួយបងបានយ៉ាងរហ័សតន់ចិត្តតែម្ដងណាមានជាការសមាជិកបញ្ចប់តម្លៃជូន 20% អត់មានការសមាជិកទេចំណាយអស់ត្រឹមតែ50ដុល្លារតិចតាមអនឡាញក៏បានអញ្ចឹងមកដល់ហាងផ្ទាល់ក៏បានណាគ្រប់50ដុល្លារគឺយើងបញ្ចប់តម្លៃជូន 20% ភ្លាមហើយធ្វើជាការសមាជិកជូនរួចដែលអាចប្រើបានរយៈពេលពេញមួយឆ្នាំចាអញ្ចឹងយើងមកហាងជូនម៉ូតជាបន្តទៀតចាសជាបន្តទៀតនេះខ្ញុំមកធ្វើការបង្ហាញជូនជាមួយនឹងម៉ូតរ៉ូវលើក្នុងរបស់នេះខ្ញុំនេះតតែម្ដងចាសចាសដែលរ៉ូវនេះគឺជាប្រភេទម៉ូតដៃប៉ាត់ចាសម៉ូតនេះជាប្រភេទម៉ូតដៃប៉ាត់កមូចាសតែផ្នែកខាងក្រោមនេះគឺជាប្រភេទរ៉ូវវ៉ាចាសមានប្រវែងត្រឹមចង្កងជាមួយនឹងម៉ូតរ៉ូវនេះចាសហើយសាច់កណាត់ហ្នឹងក៏ជាប្រភេទសាច់សេរ៉ូផងដែរចាសជាប្រភេទស្រូវក្រាស់ចាហើយស្រូវក្រាស់នេះក៏យើងមានជាតំណប់នៅផ្នែកខាងក្នុងបច្ចុប្បន្នទៀតណាចឹងនៅពេលដែលបងបងពាក់ទៅគឺអត់ចាធ្វើឲ្យអឺមើលទៅគឺឃើញស្ដាងពេកជាមួយនឹងរោមនេះអូយចាឡើយអឺរោមតែនេះខ្ញុំកំពុងតែពាក់ទៅគឺយើងមាន2ពណ៌ចាមានពណ៌ពណ៌លឿងនេះខ្ញុំកំពុងតែបង្ហាញហ្នឹងហើយនឹងពណ៌ពណ៌ហិការឈុកស្រាចាការឈុកបាយទឹកក្រូចជាមួយនឹងពណ៌នេះចាហើយសម្រាប់ម៉ូតហ្នឹងក៏យើងមានជាខ្សែសម្រាប់ធ្វើការចងផងដែរចានេះដូចនេះខ្ញុំកំពុងតែពាក់នេះខ្ញុំធ្វើការចងពីក្រោយវិញចាខ្សែហ្នឹងបងមកអាចធ្វើការចងពីមុខក៏បានចងពីក្រោយក៏បានដែរណាជាមួយនឹងម៉ូតរ៉ូបនេះចានេះអមនេះគឺគេចងពីមុខប៉ុន្តែបើសិនជាបងប្អូនចង់ចងពីមុខយើងមកពាត់ចងពីក្រោយវិញក៏បានដែរចាចាដែរសម្រាប់រូបនេះវិញគឺមានជ្រឹងនៅកន្លែងចំភៀងវិញអញ្ចឹងនៅពេលដែលបងប្អូនសោកមកគឺអត់ពិបាកក្នុងការសោកទេណាចាស្រួលក្នុងការពាក់ទៀតជាមួយនឹងម៉ូតរូបនឹងអាចធ្វើការពាក់ជាប្រចាំថ្ងៃពាក់ទៅជប់លៀងឬក៏ពាក់ទៅកម្មវិធីបានដូចគ្នាណាចាជាមួយនឹងម៉ូតនេះចាមើលទៅសាមញ្ញប៉ុន្តែអាចពាក់បានជ្រើសបានគ្រប់កម្មវិធីតែម្ដងចាហើយសម្រាប់ម៉ូតនេះក៏មានតម្លៃ19ដុល្លារផងដែរហើយបងប្អូននេះមានជាការសមាជិករបស់ហាង Little Fashion គឺនៅសល់ត្រឹមតែ15ដុល្លារពីរកាក់ទេបងប្អូនអាចធ្វើការកម្មង់ទិញបានដែលគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង page Little Fashion ឬក៏អាចទំនាក់ទំនងមកលេខទូរស័ព្ទទាំង4ខ្សែដែលនេះខ្ញុំកំពុងតែធ្វើការខណ្ឌបង្ហាញនេះបានផងដែរចា
ខ្ញុំបង្ហាញជូនម៉ូតជាបន្តទៀតជាមួយនឹងប្រភេទអាវចកខោវិញម្ដងណាចាអាវចកខោកខាងមុខគឺកស្រួយដៃវែងដល់ដៃនេះគេលេងម៉ូតមកលក្ខណៈរាងកាយតគួរនៅខាងចុងដៃបែបនេះទៀតដូចដែលខ្ញុំបានបែបបង្ហាញជូនអញ្ចឹងណាចាហើយត្រង់ផ្នែកចង្កេះនេះចាផ្នែកចង្កេះនេះគឺជាប្រភេទចង្កេះកស៊ូណាចាចង្កេះកស៊ូហើយសាច់កណាត់របស់វាទន់ស្រួយពាក់មែនតើសាច់កណាត់នេះប៉ុន្តែមិនសាច់ស្ដើងទេ49គីឡូពាក់បានបងចាពាក់បានណាចាជាប្រភេទអាវចកខោណាមុតដែលនេះខ្ញុំកំពុងតែពាក់បង្ហាញជូននៅលើខ្លួននេះដែលយើងមានតែមួយពណ៌ទេគឺពណ៌ទឹកបិចកាមើចា highlight ជាមួយនឹងពណ៌សចា highlight ជាមួយនឹងពណ៌សបែបនេះណាសាច់កណាត់ស្រួលពាក់ហើយមុតស្អាតទៀតសម្រាប់បងបងដែលគាត់ចូលចិត្តពាក់ជាប្រភេទអាវចកខោអាចកំងតែងបានដែលយើងមានតែមួយទំហំទេគឺទំហំ L ចាសុំតទំហំ M ចាំមានតែមួយទំហំទេទំហំអំប៉ុន្តែអំនេះបងបងនេះគាត់ធ្លាប់ពាក់ទំហំអេសក៏ពាក់ត្រូវដែរចាពាក់ទំហំអេសក៏ពាក់បានដែរណាចាពួកអីកន្លែងនេះគេមានជាខ្សែសម្រាប់ចងអាចហិតចកេះណាចាំបងបងនេះគាត់ធ្លាប់ពាក់អេសពាក់បានដូចអាចប់ខោដែលនេះខ្ញុំកំពុងតែពាក់បង្ហាញជូននេះពីខាងក្រោយចាពាក់មកស្រួលខ្លួននេះពាក់ស្អាតទៀតជាមួយនឹងម៉ូតនេះណាចាអាចកំងតែងបានតម្លៃពេញតម្លៃ$17មានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$13.6កាក់តែប៉ុណ្ណោះជាមួយនឹងអាវចកខោដែលនេះខ្ញុំពាក់បង្ហាញជូននេះចាអាចថតជាមួយនឹងលេខកូដហើយផ្ញើសារចូលទៅក្នុង Page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មងជូនបងភ្លាមភ្លាមណាបងនឹងអើយលក្ខណៈរៀងដូចសាច់វាមែនអាឡងខ្លាំងពេកទេនេះខ្ញុំដាក់បង្ហាញឲ្យចិត្តសាច់វាទន់អាលាស់ស្រួលពាក់ខ្លាំងណាស់ណាសាច់នេះណាចាហើយពាក់ចេញមកស្អាតទៀតស្រួលខ្លួនហ្មងនេះចាបើសិនជាពេញចិត្តអាចកំងតែបានណាចាសិនជាបន្តទេនេះខ្ញុំធ្វើការបង្ហាញជូនជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួនរបស់នេះខ្ញុំនេះដែលជាប្រភេទម៉ូតរ៉ូបស្វារ៉េវិញម្ដងចាហើយសម្រាប់ម៉ូតរ៉ូបស្វារ៉េនេះគឺជាប្រភេទម៉ូតស្វារ៉េកំងម៉ូតចាសម្រាប់ម៉ូតនេះចាហើយសម្រាប់ប្រវែងខាងក្រោមគឺយើងមានប្រវែងត្រឹមជង្គង់ជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់ហ្នឹងចាហើយយើងមានលេងជាប្រភេទម៉ូតឡាវចាយើងមានធ្វើជាម៉ូតឡាវមជួរបែបនេះហើយមានជាកប៉ៅខាងស្ដាំនេះចាម៉ូតនឹងមកទៅសភាពហើយបាច់ថ្លៃណោទៀតសម្រាប់បងបងមនារីដែលអាចធ្វើការជ្រើសរើសពាក់រ៉ូបហ្នឹងសម្រាប់ទៅធ្វើការក៏បានចូលរួមក្នុងកម្មវិធីក៏បានឬក៏បងបងដែលគាត់ចូលចិត្តជាប្រភេទរូបបែបសាមញ្ញសាមញ្ញហ្នឹងពាក់ទៅដើរលេងឬក៏ពាក់ទៅកម្មវិធីក៏បានដែរណាជាមួយនឹងប្រភេទម៉ូតនេះចាសម្រាប់បងបងអ្នកធ្វើការវិញគាត់ទៅគាត់ធ្វើការស្លៀករ៉ូបទៅទេក៏បានឬក៏អាចដាក់ជាអាវក្រោះសេនតិចមកក៏បានដែរណាជាមួយនឹងប្រភេទម៉ូតហ្នឹងចាមើលទៅអត់ស៊ិចស៊ីទេហើយមើលទៅឃើញលក្ខណៈវិញសុភាពចាជាមានកប៉ាល់ខាងស្ដាំដែរហើយមានយើងធ្វើជាម៉ូតឡាវចាហើយមានទៅបង្កប់នៅផ្នែកខាងក្រោមណាជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែធ្វើការពាក់បង្ហាញហ្នឹងចាហើយមានតែមួយទំហំមែនសម្រាប់រ៉ូបនេះគឺមានតែទំហំអេសមួយទំហំតែប៉ុណ្ណោះចាហើយតម្លៃវិញគឺតម្លៃ$17ចាសសម្រាប់បងបងដែលមានជាកាត VIP វិញគឺនៅសល់ត្រឹមតែ$13.6កាក់តែប៉ុណ្ណោះចាសបងបងអាចធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Page Little Fashion ឬក៏អាចទំនាក់ទំនងមកលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះបានផងដែរចាសក្រុមការងារយើងនឹងធ្វើការ
តំណាក់តំណងជាមួយនៅបងបងណាចាចែកដល់សម្ភារៈពាក់ទាំងអស់ដែលនេះខ្ញុំទាំងពីរអ្នកបានធ្វើការយំបង្ហាញពីក្នុងថ្ងៃនេះគឺសិតសងហើយមាននៅក្នុងស្តុកទាំងអស់ចាចាំចឹងខ្ញុំមកហាយជូនម៉ូតជាបន្តទៀតជាមួយនឹងប្រភេទពោតរ៉ូបសាច់យឺតវិញម្ដងណាជាមួយនឹងម៉ូតនេះក៏មូលដៃខ្លីហើយលក្ខណៈរាងរឹបរាងចាសម្រងរបស់វាគឺនៅលើចង្កូមចានៅលើចង្កូមនេះជាមួយនឹងរ៉ូបនេះសាច់កណ្ដាលវាស្អាតសាច់យឺតហើយហាប់ល្អមែនតើពេលដែលពាក់ចេញមកគឺចេញរាងស្អាតណារ៉ូបនេះហ៎យចាសាច់កណ្ដាលនេះខ្ញុំយកមកពណ៌ទៀតមកបង្ហាញជូនសាញ់សាច់កណ្ដាលរបស់វាសាច់ហាប់ហើយយឺតល្អមែនតើដែលគេឡាយជារូបនៅពីខាងមុខនេះណាចាមានឡាយរូបផ្កាកលាប់នៅពីចំហៀងទៀតជាមួយនឹងម៉ូតនេះអាចពាក់ជាប្រចាំថ្ងៃពាក់ទៅដើរលេងបានស្រួលខ្លួនហើយពាក់ជាងមកជារៀងស្អាតទៀតសម្រាប់បងប្អូនដែលក៏ចូលចិត្តម៉ូតរៀងសិចស៊ីពេកណាតែម៉ូតនេះគឺយើងមាន3ពណ៌មានពណ៌ខ្មៅពណ៌ប្រផេះហើយនិងពណ៌ផ្កាឈូកនេះ3ពណ៌នេះគឺស្អាតដូចគ្នាចាអាចកំងទិញបានណាទំហំ free size បងប្អូនដែលគាត់មានអើយមានរៀងធំជាងនេះខ្ញុំក៏ពាក់បានដែរព្រោះឯសាច់កណាត់វាសាច់យឺតណាលេងរកបៃតងកូតលេងមិនកូតអីអើយបងរកលេខកូតបៃតងមិញណាតម្លៃពេញតម្លៃ17ដុល្លារមានការសមាជិកចុះតម្លៃជូន 20% បន្ថែមទៀតចាលេខកូតរកបៃតងដែលយើងបង្ហាញជូនមុននេះចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះឯកំងទិញបានទំហំ free size ចាតម្លៃពេញតម្លៃ13ដុល្លារ75សេនអើយបងម៉ូត67គីឡូយើងមានច្រើនណាបងសម្រាប់បងប្អូនដែលគាត់មានមាតធំក៏ពាក់ត្រូវដែរនៅក្នុងហាងណាចាបងអាចអញ្ជើញមកមើលដោយផ្ទាល់បានចាំបងប្អូនដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរូបសាច់យឺតដែលនេះខ្ញុំពាក់បង្ហាញជូននេះឲ្យថតជាមួយនឹងលេខកូដបានតម្លៃពេញតម្លៃ13ដុល្លារ75សេនមានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ11ដុល្លារតែប៉ុណ្ណោះចាសូមមើលពីខាងក្រោយបងចាពីខាងក្រោយវាលាតធម្មតាណាចានេះម៉ូតនេះស្អាតខ្លះកណាត់នេះស្អាតហើយស្រួលពាក់ទៀតចាអត់ការចង់បានតម្លៃ VIP បានទេចាបើសិនជាអត់ការទៅយើងអត់បញ្ចុះតម្លៃជូនទេណាបងប៉ុន្តែបើសិនជាបងអត់មានការចំណាយអស់តែ50ដុល្លារណាទិញតាមអនឡាញក៏បានជើញមកដល់ហាងផ្ទាល់ក៏បានគ្រប់50ដុល្លារគឺយើងបញ្ចុះតម្លៃជូនភ្លាមៗ 20% អញ្ចឹងអស់អត់ដល់50ឯបានកាត់មួយស្ប្រាបានរយៈពេលពេញមួយឆ្នាំចាបើសិនជានៅខេតអើយចាបងតិចតិចក្រុមការងាររបស់យើងសែនជាលីងជូនបងមើលណាចាបងពេញចិត្តម៉ូតមួយណាអាចកំងទិញបានសាច់នេះវាសាច់រៀងលក្ខណៈសាច់ជឿរៀងធូរអត់ថាពេកទេនេះចាស្រួលពាក់ហើយសាច់កណាត់វាស្អាតទៀតចាចឹងយើងបង្ហាញជូនម៉ូតជាបន្តទៀតចាចឹងជាបន្តទៀតខ្ញុំធ្វើការបង្ហាញជូនជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួនរបស់ខ្ញុំជាបន្តទៀតហើយម៉ូតនេះគឺជាប្រភេទម៉ូតសិចសេរូចាជាប្រភេទសេរូកញ្ចក់ចាដែលយើងមានចិត្តតំណប់នៅខាងក្នុងចាជាមួយនឹងប្រភេទសេរូនេះចាដែលយើងមានធ្វើការ highlight ជាមួយនឹងការចម្រុះពណ៌តែម្ដងជាមួយនឹងម៉ូតហ្នឹងណាចា colorful ហ្នឹងចាដែលផ្នែកខាងលើគឺយើងមានលាយជាមួយនឹងប្រភេទប៉ាក់ពណ៌ខ្មៅចាផ្នែកខាងលើចា
យើងមានលាជាមួយនឹងប្រភេទប៉ាពណ៌ខ្មៅហើយផ្នែកខាងក្រោមវិញគឺយើងធ្វើជាប្រភេទរាងវាលប្រវែងគឺពាក់កណ្ដាលខ្លួនជើងដែលមានជាគេហៅថាយើងមានធ្វើជាម៉ូដរាងហឹបនៅកន្លែងចកេះហ្នឹងបន្តិចផងដែរចា៎មើលទៅគឺរាងថ្នក់បន្តិចណានៅកន្លែងចកេះហ្នឹងព្រោះថាយើងធ្វើជាប្រភេទម៉ូដរាងហឹបចកេះចា៎ហើយសម្រាប់ម៉ូដនេះផងដែរបងៗក៏អាចធ្វើការជ្រើសរើសសម្រាប់ពាក់ជាប្រចាំថ្ងៃឬក៏បងៗអាចធ្វើការជ្រើសរើសបានសម្រាប់ពាក់ទៅក្នុងលក្ខណៈថាទៅដើរលេងបែបលក្ខណៈក្រុមគ្រួសារទៅតាមតំបន់រមណីយដ្ឋានផ្សេងៗក៏ទៅតាមមាត់សមុទ្របានផងដែរចា៎ឬក៏បងៗអាចធ្វើការជ្រើសរើសពាក់ជាប្រចាំថ្ងៃក៏បានដែរមើលទៅសក្កណ្ណនេះគឺថាតូនហើយរលាស់សួរពាក់ខ្លាំងមែនតើចា៎ជាប្រភេទម៉ូតសរុបចប់ចា៎ហើយសម្រាប់ម៉ូតនេះក៏យើងមាន2ទំហំផងដែរសម្រាប់បងបងធ្វើការជ្រើសរើសគឺយើងមានជាទំហំ S និងទំហំ M ចាសសម្រាប់តម្លៃវិញគឺតម្លៃ $15ជាមួយនឹងម៉ូតរ៉ូមនេះហើយបងបងមានជាកាត VIP របស់ហាង Little Fashion គឺនៅសល់ត្រឹមតែ $12តែប៉ុណ្ណោះចាអាចធ្វើការកំងពេញបានណាតែគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Play Little Fashion ឬក៏អាចតំណាក់តំណងមកលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះបានផងដែរចាចាំចាំនេះខ្ញុំមកហាងជូនម៉ូតជាបន្តទៀតជាមួយនឹងម៉ូតនេះគឺម៉ូតដៃវែងកដុកចាសាច់កណាត់វិញគឺសាច់កណាត់លក្ខណៈសាច់រាងតូនណាចាជាមួយនឹងសាច់កណាត់នេះគឺសាច់តូនប៉ុន្តែសាច់ក៏ស្ដើងឯងមានជាកប៉ាល់ទាំងសងខាងទៀតម៉ូតនេះគេពាក់ចូលខ្លួនទៅរាងអលងអលងណាបងបងប៉ុន្តែបើសិនជាបងបងដែលគាត់អត់ចូលចិត្តរាងអលងទេអាចប្រើជាមួយនឹងកូនសាយក៏បានដូចនេះខ្ញុំក៏បានដែរចាឃើញស្អាតដូចគ្នាណាជាមួយនឹងម៉ូតរ៉ូបនេះគេបាត់ឡេវវិញមកជួអើយបាត់ឡេវពីលើដល់ក្រោមណាហើយមានឡាយជាមួយនឹងរូបបកាទៀតនេះចាបាក់នេះគឺយើងបាក់ជាប់ជាមួយនឹងសាច់កណាត់របស់យើងបានយ៉ាងស្អាតល្អមែនតើអត់របូតទៅណាណាបាក់ហ្នឹងចាម៉ូតនេះស្អាតអត់ដាក់ស្អីគាត់ក៏ស្អាតដែរសម្រាប់បងបងដែលគាត់ចូលចិត្តពាក់រាងម្លងម្លងឬមួយក៏បងបងដែលគាត់មានមានធំពាក់បានដូចគ្នាយើងមានតែមួយទំហំឯងទំហំព្រីសាយចាខ្ញុំដោះស្អីក៏បានបង្ហាញជូនបងបងមើលណាបងបងដែលគាត់មានមានធំក៏ពាក់បានដែរនេះចាពាក់រាងលក្ខណៈម្លងម្លងមកស្អាតដូចគ្នាដៃវែងមូវដៃតិចតិចមកឃើញស្អាតមកជាមួយនឹងម៉ូតនេះចាពីខាងក្រោយចាពីខាងក្រោយមកគឺយើងមានបាក់ការដូចគ្នាណាបងបងចាបាក់ការនេះបាក់ស្អាតជាប់ជាមួយនឹងសាច់កណ្ដាលតែម្ដងចាអញ្ចឹងបងបងណាដែលគាត់ពេញចិត្តអាចកម្រងពេញបានយើងមានតែមួយទំហំទេទំហំ free size តម្លៃពេញ$25មានកាតសមាជិកគឺយើងបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$20តែប៉ុណ្ណោះជាមួយនឹងម៉ូតអាដែលនេះខ្ញុំពាក់បង្ហាញជូននេះណាចាអាចថតជាមួយនឹងលេខកូដហើយផ្ញើសារចូលទៅក្នុង page Little Fashion ឬមួយក៏អាចខលតំណងមកដោយផ្ទាល់តាមលេខទូរស័ព្ទទាំង4ខ្សែនេះគាត់ទៅប្រាប់ជាមួយនឹងលេខកូដមកក្រុមការងាររបស់យើងដាក់កម្ពងជូនហើយដឹកជញ្ជូនយកទៅដល់ទីកន្លែងដោយឥតគិតថ្លៃទៀតចាសម្រងវាខោចទេសម្រាប់បងបងដែលគាត់ចូលចិត្តម៉ូតពាក់ចូលខ្លួននេះសភាពសភាពចាសម្រងរបស់វាគឺនៅលើជង្គង់តែបន្តិចទេនេះមានជាកប៉ាល់ទាំងសងខាងទៀតចាមានជាកប៉ាល់ទៀតណាចាម៉ូតនេះស្អាតហើយគេលេងមកគឺអត់មានម៉ូតអីសំញាំច្រើននេះគេលេងតែបាក់ផ្កានៅពីខាងមុខហើយបាក់នៅពីខាងក្រោយតែបន្តិចទេបែបនេះណាជាមួយនឹងម៉ូតរ៉ូមនេះហើយមានតែមួយពណ៌ទេពណ៌កាបូនស្លេកចាចានេះខ្ញុំបញ្ជាក់ជូនម្ដងទៀតសម្រាប់បងប្អូនដែលគាត់តែមានកាត VIP ទេចាចំណាយអស់ត្រឹមតែ$50
ទិញតាមអនឡាញក៏បានចេញមកដល់ហាងផ្ទាល់ក៏បានណាគ្រប់50ដុល្លារគឺយើងបញ្ចុះតម្លៃជូនបងបង 20% ភ្លាមភ្លាមហើយធ្វើជាការសមាជិកជូនមួយដែលអាចប្រើបានរយៈពេលបិញមួយឆ្នាំចា៎ហើយជាពិសេសនៅក្នុងថ្ងៃគូកណាត់របស់បង discount ជូនបងដល់តែ 30% ទៀតហូរនេះមែនចា៎ចេះយើងមកហាងជូនម៉ូតជាបន្តទៀតណាចាចាំជិះបន្តចាជិះបន្តទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតរបស់ម៉ូតរបស់នៅលើខ្លួនរបស់នេះខ្ញុំតែម្ដងណាចាដែលម៉ូតនេះគឺជាប្រភេទម៉ូតរូបកែរូបសម្ញស្មាចានេះធ្វើជាដៃធ្លាក់ស្មាបែបនេះចាហើយសម្រាប់ដៃធ្លាក់ស្មានេះគឺយើងធ្វើជារំគីពីរជាន់ផងដែរចាសម្រាប់ដៃធ្លាក់ស្មាដែលនេះខ្ញុំកំពុងតែធ្វើការបង្ហាញហ្នឹងហើយសម្រាប់ដៃវិញគឺយើងមានជាដៃវាធ្លាក់ហើយរៀងបឡោះស្មាបែបនេះទៀតណាចាម៉ូតហ្នឹងគឺពេញនិយមមែនតើសម្រាប់បងបងមនីរីដែលគាត់ជួយជាមួយនឹងការលេងម៉ូតសម្ពាក់បែបរៀងសិកស៊ីកន្លែងស្មាហ្នឹងណាអាចធ្វើការចែកទៅជាមួយនឹងម៉ូតហ្នឹងបានចាហើយផ្នែកខាងក្រោមវិញគឺយើងធ្វើជាប្រភេទរៀងវ៉ាល់ចាម៉ូតហ្នឹងវ៉ាល់លក្ខណៈជារៀងវ៉ាល់អត់ស្ូវធំពេកណាវ៉ាល់ល្មមចាបងៗធ្វើការពាក់ដាក់ជីខ្សែក្រវាត់ក៏បានឬក៏មិនបាច់ដាក់ជីខ្សែក្រវាត់ក៏បានដែរស្អាតដូចគ្នាចាឬក៏បងៗអាចធ្វើការលេងជាម៉ូតដាក់ខ្សែក្រវាត់ដូចនេះខ្ញុំក៏បានដែរណាប៉ុន្តែម៉ូតហ្នឹងទិញតែអត់មានជីខ្សែក្រវាត់ទេម៉ូតនេះខ្ញុំបានធ្វើការពាក់បង្ហាញជូនទេថាអាចធ្វើការជ្រើសរើសបាន2ម៉ូតជ្រើសរើសពាក់ជីខ្សែក្រវាត់ក៏បានមិនបាច់ពាក់ជីខ្សែក្រវាត់ក៏បានចាហើយសម្រាប់សាច់កណាត់វិញរូបនេះគឺជាប្រភេទសាច់កណាត់បែបសាច់កណាត់ធំរលោងហើយទន់ល្អមែនតើចា៎ដែលមានពណ៌ខ្មៅចា៎ហាយឡាយជាមួយនឹងផ្កាពណ៌ក្រហមលាយជាមួយនឹងស្លឹកឈើពណ៌បៃតងណាជាមួយនឹងម៉ូតនេះចា៎អញ្ចឹងបើសិនជាបងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូតនេះហើយចង់ធ្វើការកំងតេញការធ្វើការកំងតេញបានចា៎ដែលមានលេខកូដ KM250553 តម្លៃ$18ចាបបមានជាកាត VIP នៅសល់ត្រឹមតែ$14 4កាក់ទេចាមាន3ទំហំសម្រាប់ធ្វើការជ្រើសរើសគឺមានទំហំ S ទំហំ M និងទំហំ L ចាចាំនេះខ្ញុំមកហាងជូនម៉ូតរ៉ូបជាបន្តទៀតជាមួយនឹងម៉ូតរ៉ូបនេះចាម៉ូតរ៉ូបក៏ស្រួយសម្រាប់ដៃគឺដៃខ្លីណាប៉ុន្តែដៃខ្លីវាហៀងវែងចាលក្ខណៈដល់ចង់ត្រូវការជាមួយនឹងដៃនេះសាច់កណាត់វិញគឺសាច់យើងស្អាតមែនតើសាច់យើងហាប់ហើយរលាស់ល្អទៀតណាម៉ូតនេះពាក់បានទាំងបងបងដែលគាត់មានវ័យកណ្ដាលទៀតចា៎តែគេលេងម៉ូតមកគេធ្វើរៀងឆែកនៅពីខាងក្រោមចា៎គេលេងម៉ូតរៀងបិឆិតគ្នាណាការធ្វើឆែកនៅពីខាងក្រោមដែលឆែកនេះគឺនៅលើចង្កូមចា៎នៅលើចង្កូមតាំងតិចទេអើតែយើងមានច្រើនពណ៌មែនតើសម្រាប់ឲ្យបងបងគាត់ជ្រើសរើសណាយើងមានពណ៌ខ្មៅដូចដែលយើងពាក់នៅលើខ្លួននេះចា៎ពណ៌សុទ្ធតែស្អាតស្អាតពណ៌ខ្មៅពណ៌ទឹកបិចចាមើលតាតេអញ្ចឹងអត់សូវឃើញស្អាតប៉ុន្តែពាក់ចូលខ្លួនមកគឺឃើញស្អាតខ្លាំងហើយម៉ូតនេះស្អាតហើយស្រួលខ្លួនទៀតពណ៌កាគីពណ៌ប្រផេះចាពណ៌ក្រហមក្រមៅយើងមានទាំងអស់6ពណ៌ណាហើយនឹង1ពណ៌ទៀតគឺពណ៌សាច់ចា
ពណ៌សុទ្ធតែស្អាតស្អាតអញ្ចឹងបើសិនជាបងបងគាត់ពេញចិត្តនៅពណ៌ណាមួយដែលនេះខ្ញុំបានលើកបង្ហាញជូននេះអាចកំងតិចបានទំហំ free size របស់វាបងបងដែលមានគីឡូច្រើនក៏ពាក់បានដូចគ្នាព្រោះអីសាច់កណ្ដាលរបស់វាសាច់យឺតប៉ុន្តែសាច់យឺតនេះសាច់យឺតក្រាស់ណាចាសាច់យឺតក្រាស់ហើយហាប់ល្អមែនតើពាក់ជិញមកគឺឃើញរាងស្អាតខ្លាំងណាស់ហើយម៉ូដនឹងក៏ស្អាតដែរចាអើយចាំបងប្អូនដែលគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូដបានតម្លៃពេញតម្លៃ $13.5មានកាតសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$8តែប៉ុណ្ណោះចា៎អាចថតជាមួយនឹងលេខកូដដើម្បីកម្ងទិញបានណាសម្រាប់បងប្អូនដែលគាត់ពេញចិត្តជាមួយនឹងម៉ូដរ៉ូបសាច់យឺតដែលខ្ញុំកំពុងតែពាក់បង្ហាញជូននេះចា៎ហើយអរសម្រាប់វីដេអូនេះខ្ញុំតែពីអ្នកក៏បានធ្វើការបង្ហាញរួចរាល់មកហើយជាមួយនឹងមូលសិនតាក់ទាំងបាត់មូលតែម្ដងនៅក្នុងថ្ងៃនេះបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាចា៎ហើយនេះខ្ញុំក៏សូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែគាំទ្រឬជាតែងតែតាមដានជាមួយនឹងការ live វីដេអូចេញពី Creative Talk Fashion ចា៎ជួបគ្នាជាមួយនឹងនេះខ្ញុំតែពីអ្នកនៅថ្ងៃស្អែកជាបន្តទៀតចា៎សម្រាប់ពេលនេះខ្ញុំក៏សូមអរគុណសូមជម្រាបលា